ក្រុមគូសាររបស់ជនជាប់ចោតដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរក្រុមបាត់ចោតថាបានខ្លាញ់បន្លំជាខ្សែរាជវង្សកំពុងសាស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលហើយនឹងអំពីនេះសម្ពារិទ្ធិទានលើកលែងទោសពីព្រះមហាក្សត្រ ភរិយាជនជាប់ចោតអះអាងថាប្តីរបស់ខ្លួនគឺពិតជាប្រមាថនរោត្តមរដ្ឋាហើយដែលជាបុត្ររបស់ព្រះមហាវីរក្សត្រនរោត្តមសីហនុជាមួយនឹងអ្នកម្នាងបុប្ផាភួងពិតមែនចាលោកមុំនិរតិកាព័ត៌មាននេះបើទោះជាមានការអះអាងបែបនេះក៏ដោយចុះក៏អតីតប្រសាផ្ទាល់របស់ព្រះមហាវីរក្សត្រប្រអងបានបដិសេធជុំវិញបញ្ហានេះហើយចាត់ទុកថា ពីរដ្ឋជនដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរនោះគឺពុំមែនជាពរិយាបុត្ររបស់ព្រះបាទសម្តេចព្រះនរោត្តមសីហនុទេការចរចាចោលសម្ភារៈអន្តរាគមន៍ដើម្បីឲ្យទទួលស្គាល់ជាខ្សែរាជវង្សពីព្រះបរមរាជវាំងនៅពេលនេះរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិថុំិកោបានបដិសេធភ្លាមៗបន្ទាប់ពីលោកស្រីសេងស៊ីណែតដែលបញ្ជាក់ថាត្រូវជាភរិយាឈ្មោះនរោត្តមរដ្ឋាអំពាវនាវសូមឲ្យរដ្ឋាភិបាលដោះលែងប្តីរបស់លោកស្
กรมครูซาร์บอลลุกไซเฮียนประชมมกจอบปอนธนีเกียประสันบารโรเคยถ่ายจนจอบจอบชมนุรดำรัฐาคล้ายๆนึ่งเชียนบรรลอมทายจิกไซริจบวงเปิดแมนุกน้องจุรีรัฐาอ้อจังอ้อใจร้อยจุยปะกลมนังบอลแรงยังนังตามไปกอดบานเส้นบิดลงปนธนีเกียปีรุธจนนุรดำรัฐาแต่อาอังทาครูนจิกไซริจบวงลุกตราบานสมัติเกจับครูนังดักปอนธนีเกียไปสอการปิดไก่ที่มาภายใบอุสุเพียกับเราตัวนี้มูลแห่งแดดเชียนดอกการจับครัวนี่บรรทัดปีประโยชน์จนดูนี่พี่เยี่ยมไฟเราไก่อันตรายกลมดำใบอับบานแต่ตัวสควอชิสายซาเราหัดระบอริจบงเปียกปอนเรื่องนี้พระองค์มาจากซีสวัสดิ์ธรรมิกอหาเดตีประสาเป็นมหาวิรักษ์ประบาดสำลายเปรียงนรดำไซยานุพระองค์มีนบรรทูลถาขนองเปรียริจบงสายในวงปุ่มมีนชมนรดำรัฐาตีเลือกปีนี้ตีព្រះបរមរតនកោដ្ឋនរោត្តមសីហនុព្រះអង្គក៏ពំធ្លាប់មានអ្នកមនីងឈ្មោះបុផាភួងដែលអះអាងថាជាព្រះមេដារបស់ឈ្មោះនរោត្តមរដ្ឋានេះថែមទៀតផងព្រះអង្គម្ចាស់ស៊ីសវត្ថិធម្មិកោមានបន្ទូលថានេះជាការក្លែងបន្លំប៉ុណ្ណោះសំសងសៃនេះដែលបានប្រកាសទៅខ្លួនឯងជាជីវិតរបស់ប្រគុណព្រះបរមរតនកោដ្ឋដែលណៃក៏លោកបានរញ៉េបានមានការប្រកាសទៅថាដូចជាសំដីនឹងអានឹងគឺជាប្រជាឲ្យឃើញថារឿងរបស់ហ្នឹងគឺសិតជារឿងដែលញ៉េមិនដឹងទេបន្ទាប់ពីមានការបោះស្រាយបែបនេះពីអតីតទីប្រឹក្សារបស់ព្រះមហាក្សត្រក្តីក៏មានស្ត្រីវ័យជាង70ឆ្នាំម្នាក់ឈ្មោះនាងឡាយដែលអះអាងថាធ្លាប់ធ្វើជាម្ដាយចិញ្ចឹមរបស់នរោត្តមរដ្ឋាក្រោយឆ្នាំ1979មកហើយដឹងថាពីរដ្ឋជនដែលកំពុងជាប់ឃុំនេះគឺពុំមែនជាមនុស្សដែលខ្លាញ់បន្លំដើម្បីផលប្រយោជន៍អ្វីនោះទីលោកស្រីនាងឡាយរស់នៅសង្កាត់ស្ទឹងមានជ័យបន្តថាការខ្វែងគំនិតគ្នាមិនទទួលស្គាល់ថាជាបរិយាបថផ្ទាល់របស់ព្រះមហាវីរៈក្រាបនេះព្រោះតែប្រទេសកម្ពុជាឆ្លងកាត់ភ្លើងសង្គ្រាមជាច្រើនដំណាក់កាលហេតុនេះបណ្ដាលឲ្យខ្សែរាជវង្សអង្គនេះត្រូវប្រឈមនឹងបញ្ហាអតតញ្ញាណមកដល់ពេលនេះរដ្ឋាភិបាលនិងរដ្ឋាភិបាលហើយក៏ដែរទៅទទួលខ្ញុំមកអញ្ចឹងវិទ្យុអស៊ីសេរីពុំអាចស្នើសុំការបំភ្លឺពីមន្ត្រីរដ្ឋាភិបាលបានភ្លាមៗទេជុំវិញរឿងនេះដោយអ្នកទទួលទូរស័ព្ទអាងថាជាប់រវល់នៅថ្ងៃទី7មិថុនាបើទោះជាបែបនេះក្តីព្រះអង្គម្ចាស់ស៊ីសវត្ថិធម្មិកោជាខ្សែស្រឡាយរាជវង្សនិងជាមន្ត្រីជាន់ខ្ពស់របស់គណៈបក្សប្រជាធិបតេយ្យព្រះអង្គនៅតែបដិសេធថាពុំមានមហេសីព្រះនាងបុប្ផាភួងទេព្រះអង្គមានបន្ទូលថាព្រះជាយារបស់ព្រះមហាវីរៈស័ក្តិមានតែអ្នកមនាងកញ្ញុលអ្នកមនាងមមលាវដែលជាជនជាតិលាវហើយក៏ជាព្រះមេដារបស់ព្រះរាជបុត្រីអរុណរស្មីនិងព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុប៉ុណ្ណោះខ្ញុំមមនីរដ្ឋវិទ្យុអេស៊ីសេរីភ្នំពេញ